យើងចាប់ដើមមកហាត់ចឹងដល់ពេលយើងពីច្រើនយើងឃើញបុរសច្រើនហ្នឹងមានភ័យខ្លាចដបងដបងដបងរៀងអៀនណាស់បងរៀងចង់ឈប់ហាត់តែយើងដើរលើវិថីវិស័យហ្នឹងហើយយើងមិនខ្លាចយើងមិនអៀនអីទេដបងខ្ញុំគិតថាតើរួចទេលោកហ៎មិនតើរួចទេខ្ញុំគិតថាគាត់មកហាត់ហ្នឹងហាត់សុខភាពហាត់លេងមិនហាត់ប្រគួតទេក៏តែគាត់ដល់ពេលយើងហាត់គាត់យូរបានដឹងថាគាត់ហ្នឹងហាត់ថានេះហាត់ចង់មែនតើបាទហាត់មែនតើចង់ឡើងវ៉ៃមែនតើបាទស្រីពីរកតាអ្វីបាននាំឲ្យស្រីពីរអីមកវឹកហាត់គុណខ្មែរខ្ញុំឆ្លងវិស័យខាងមើលយើងមើលអ្នកណាគេដែលធ្វើយើងបន្តងចិត្តយើងមកទីនេះបានអបងទូចន្ទវតីទូចន្ទវតីអវតីដែលអញ្ចឹងមានថាដោយសារតែយើងមើលការប្រកួតវតីធ្វើជំរុញចិត្តយើងមកវឹកហាត់គុណខ្មែរចាយើងអត់ស្ដាយសម្រស់ណាអត់ទេបងហើយគ្រួសារឯងគាត់យ៉ាងម៉េចដែរប៉ាម៉ាក់អីបាទគាត់មានតាមកសុំលោកគ្រូឲ្យចូលហាត់បាទបាទហើយឮថាលោកគ្រូថាយើងកំពុងតែនៅសិក្សានិស្សិតផងចាអ្នកហ៊ានមួយយើងដឹងយើងជាអ្នកកីឡាករនីនៅដឹងបងដឹងហ่ะគាត់មានបង្អាប់មិនទេអត់ទេវាពេលខ្លះគាត់ថាចូលហាត់ចឹងអត់ខ្លាចខូចមុខខូចមាត់អីហ្នឹងហើយសាច់ចងអីខ្ញុំថាបើយើងស្រឡាញ់ហើយយើងមិនខ្លាចហើយមើលទៅស្រីពីងឮលោកគ្រូថាហាត់នេះមិនហាត់សុខភាពហាត់យកមែនតើចាអញ្ចឹងគម្រោងយើងនឹងចូលវិស័យគុនខ្មែរប្រហែលឆ្នាំក្នុងចិត្តយើងអាចចូលមួយឆ្នាំពីរឆ្នាំសាកមើលបើទៅមុខទៅទៀតដែរចាអ្វីដែលជាមហិច្ឆតារបស់យើងក្នុងការជួយផ្សព្វផ្សាយគុនខ្មែរអខ្ញុំចង់វាយក្នុងវិស័យគុនខ្មែរខ្ញុំចង់យើងបានវាយមកប្រកួតពីប្រកួតទៅយើងបានទៅវាយនៅសុខទេឲ្យគេបានស្គាល់ហើយយើងបានជួយផ្សព្វផ្សាយនៅវិស័យគុនខ្មែរយើងចាប់ដើមមកហាត់ចឹងដល់ពេលយើងពីច្រើនយើងឃើញបុរសច្រើនហ្នឹងមានភ័យខ្លាចតែដបងដបងរៀងអៀនណាស់បងរៀងចង់ឈប់ហាត់តែយើងដើរលើវិថីវិស័យហ្នឹងហើយយើងមិនខ្លាចយើងមិនអៀនអីទេមួយមួយឃើញយើងចឹងចូលចិត្តមកញាស់យើងអ្នកបដាលនេះពេលខ្លះមានពេលខ្លះអត់ណាតែមកញាស់មកជើងបដាយអត់ទេមកហ៊ានវាយលោកគ្រូតែតងតែនឹងស្រី2លោកគ្រូស្រី2គាត់ខ្ញុំឃើញបងប្អូន MMO សារព័ត៌មាននឹងចុះច្រើនលោកគ្រូស្រី2នឹងគាត់មកពីណាវិញស្រី2គាត់នៅភ្នំពេញហ្នឹងបានបានគាត់អ្នកភ្នំពេញហើយគាត់មកហាត់ពេលណាដែរលោកគ្រូគាត់មកហាត់មកដល់ឥឡូវច្រើនដែរចូល3 4ខែដែរហើយបាទបាទ4ខែអា2បានខែហាត់4 5ខែបាទបាទហើយស្រី2លោកគ្រូឃើញគាត់មកហាត់ហ្នឹងគាត់មកសុំលោកគ្រូផ្ទាល់មកស្រី2មកសុំហើយឪពុកគាត់មកគោមកជាមួយដែរបាទបាទបាទឪពុកគាត់មកជាមួយហើយគាត់ដំបូងខ្ញុំគិតថាតើរួចទេលោកគ្រូមិនតើរួចទេខ្ញុំគិតថាគាត់មកហាត់នឹងហាត់សុខភាពហាត់លេងមិនហាត់ប្រគួតទេក៏តែគាត់ដល់ពេលយើងហាត់គាត់យូរបានដឹងថាគាត់ហាត់ថានេះហាត់ចង់មែនតើបាទហាត់មែនតើចង់ឡើងវាយមែនតើបាទចេះលោកគ្រូឮថាឈ្នះមេដាយអីដែរនោះស្រី2ទី2គាត់បានឈ្នះបានមេដាយប្រាក់មួយរបស់គាត់ដែរនៅវិញ្ញាសាអីគេវិញ្ញាសា Kickboxing អូយតឹមហាត់បាទអេអាគេហាត់រាប់ឆ្នាំខ្លះរមេដាយឃើញស្រី2អានេះវាគេដំឲ្យ design ទៅណា design សំណាងរបស់យើងដែរបាទបាទបាទអីគេលោកគាត់ថាស្រី2ហ្នឹងកំពស់កំពស់អំណោយផលគឺណាស់ខ្ពស់មែនតើ1ម៉ែត្រទៅចង់ចិត្តណាគាត់ម៉ែត្រជួយមួយ1.1ម៉ែត្រជួយមួយខ្ពស់ចង់ខ្ពស់ជាងគ្រូបាទពិបាករកដៃគូចឹងទៅគាត់ស្រី2គាត់ឈរលើគីឡូឯគេឈរលើគីឡូ54អូ1.1គីឡូ54បាទឥឡូវកំពុងតែ
ពង្រឹងសមត្ថភាពពង្រឹងការទាត់ពង្រឹងការម៉ាត់ពង្រឹងជង្គង់បាទឲ្យគាត់ចេះច្បាស់ហើយបានរដ្ឋឯកគូបញ្ជូនឲ្យគាត់ប្រកួតលក្ខណៈថ្នាលលក្ខណៈថ្មីថ្មីដូចគ្នាអញ្ចឹងណាឲ្យគាត់ឡើងម្ដងទីបាទបាទគ្រូទាំងអស់មាននារីម៉ាណែទេគ្រូទាំងអស់7នាក់ឡើង7នាក់ហើយបាទ7នាក់ជំនាន់ខ្ញុំមកមុនអត់ទាន់ឃើញមានតែម្នាក់អីហ្នឹងបាទបងក្មួយគ្រូមើលសភាគាត់កាលនោះ4នាក់4នាក់4នាក់គាត់តែកាលនោះយើងអត់សូវមានទីផ្សារបាទបាទសេះសេះអត់សូវមានទីផ្សារ7នាក់លោកឃើញអ្នកទាំង7ហ្នឹងមើលទៅទៅមុខទាំង7ឬក៏មិនដែរលោកមានអ្នកខ្លះចង់រៀថយហីមើលទៅឃើញថាជា4នាក់ឃើញទៅមុខបាទឃើញទៅមុខប៉ុន្តែអ្នកខ្លះគាត់នៅរៀនអីចឹងដូចសិទ្ធី2គាត់នៅរៀនបាទនៅរៀនដែរសិស្សសាលាឆ្នាំទី2ហ៎ឆ្នាំទី2នៅសាលាណាបាទឆ្នាំទីបណ្ឌិតសាសអូបាទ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 មួយនោះឆ្នាំទី1នោះបាទបាទអូសៃពេញផានិតអើអរគុណលោកគ្រូបាទបាទ